នេះបញ្ចំជាកន្លែងល្បីលាក់ខ្លួនបងប្អូនភោជនីយដ្ឋានមួយនៅកណ្ដាលរាជធានីភ្នំពេញលក់តែម្ហូបបែបខ្មែរស្នាដៃខ្មែរទេបានមកអង្គុយពិសានៅភោជនីយដ្ឋានមួយនេះដូចបានដើរសាកម្ហូបជុំវិញខេត្តក្រុងនៅក្នុងស្រុកខ្មែរយើងហើយតាក់ទាញបរទេសបានច្រើនមែនតែនគេមកដល់ប្លែកភ្នែកទាំងការតុបតែងការរៀបចំបរិយាកាសរូបជាតិម្ហូបគឺបង្ហាញអំពីអត្តសញ្ញាណជាតិខ្មែរ 100% ដូច្នេះនេះគឺជាភោជនីយដ្ឋានផ្ទះបាយភូមិខ្មែរនៅតំបន់បឹងកេងកងមានអ្នកខ្លះក៏បានស្គាល់អ្នកខ្លះក៏អត់បានស្គាល់ចឹងទៅបើអ្នកអត់បានស្គាល់វិញទៅដល់ប្រកាសជាប្លែកភ្នែកឲ្យស្រែកថាវ៉ាវតែម្ដងពីព្រោះថានៅកណ្ដាលរាជធានីភ្នំពេញយើងគឺពុំសូវសម្បូរទេភោជនីយដ្ឋានបែបខ្មែរបែបនេះចូលទៅដល់ឃើញផ្ទះបាយនៅខាងមុខតែម្ដងសំណង់ខ្មែរហើយក្បឿងនេះអីសិតតែយកពីសំណង់ចាស់មកធ្វើហើយមានចុងភៅដែលគាត់ធ្វើម្ហូបនៅទីនេះបង្ហាញទៅដល់ភ្ញៀវដែលគាត់អញ្ជើញមកភោជនីយដ្ឋានផ្ទាល់បុកលហុងអីគឺបុកនៅខាងមុខចេះតែម្ដងអូយមើលទៅទំនងញ៉ាំណាហើយភ្ញៀវនេះគាត់អញ្ជើញមកពីស្រុកក្រៅណាគាត់មកដល់គាត់ប្លែកភ្នែកគាត់ចូលទៅថតរូបគាត់រំភើបដែលឃើញភោជនីយដ្ឋានបែបខ្មែរយើងបង្ហាញលក្ខណៈខ្មែរល្អបែបនេះហើយការតុបតែងវិញទាំងខាងក្នុងទាំងខាងក្រៅគឺធ្វើបានល្អមែនតើមានអារម្មណ៍ថាដូចខ្លួនឯងអត់នៅភ្នំពេញចឹងដូចនៅខេត្តណាឆ្ងាយនៅសៀមរាបបាត់ដំបងហើយកន្លែងវិញគឺ VIP អីមកជាលក្ខណៈគ្រួសារក្រុមការងារគឺស័ក្តិសមទាំងអស់និយាយពីរឿងស្អាតអានឹងមកបែបហើយបងប្អូនក៏ប៉ុន្តែយើងមកភោជនីយដ្ឋានចង់សាក់រសជាតិម្ហូបវិញអូយខ្ញុំមិននឹកស្មានថាខ្មែរយើងមានម្ហូបច្រើនបែបនេះច្រើនមែនតើពីព្រោះថាទម្រាំតែគាត់បើកភោជនីយដ្ឋាននេះឡើងគឺដើរស្រាវជ្រាវម្ហូបជុំវិញស្រុកខ្មែរយើងប្រមាណ300មុខសម្រិតសម្រាំងចុះឡើងទៅគឺនៅសល់ប្រហែលជាខ្ទង់70មុខនៅក្នុង menu បច្ចុប្បន្ននេះហើយមុខម្ហូបប្លែកមែនតើបងប្អូនបានឃើញចឹងសឹងថាមច្ឆជីវិតខ្ញុំកើតមកតាំងកើតមកគឺអត់ដែរភ្លក់ទេដូចជាឆាក្រវ៉ាញ់របស់អ្នកពលសាទសឡប្រងមកពីមណ្ឌលគិរីនេះចាក់កំពង់អីនឹងមកប្លែកភ្នែកមែនតើភ្ញៀវបរទេសគឺគេចង់ឃើញបែបហ្នឹងគឺមានគ្រប់ខេត្តក្រុងតែម្ដងចឹងប្លែកមែនតើមែនយូម្ហូបនៅនេះមកអស់ហើយទាំងកំពតកំពង់សោមមានទាំងម្ហូបដែលកែច្នៃចេញពីក្រូចថ្លុងដល់ល្បីនៅកោះត្រង់ខេត្តកញ្ចេះមីកូឡាបុកអំព្រឹកបាត់ដំបងមកពីសៀមរាបមានប្រហុកនៅលើជ្រុញជាដើមអញ្ចឹងថាបានអង្គុយមកកន្លែងនេះចង់សាក់ម្ហូបពីខេត្តណាក៏មានដែរអញ្ចឹងខ្ញុំសរសើរមែនតែនទាំងចុងភៅទាំងម្ចាស់កន្លែងនៅនេះដាក់ទុនច្រើនមែនតែនមិនធម្មតាទុនជាថវិកាទេថវិកានៅការបង្កើតនេះប្រកាសជាច្រើនពីព្រោះថាធ្វើបានល្អហើយសិក្សាស្រាវជ្រាវម្ហូបខ្មែរដែលបង្ហាញពីកេរដំណែលម្ហូបដែលយើងគួរតែអភិរក្សនិងអភិវឌ្ឍបន្តទៅមុខទៀតអញ្ចឹងបងប្អូនអាចមកសាកបានណានៅនេះចង់ប្លែកអារម្មណ៍ប្លែកមាត់ហើយខ្ញុំគិតថាតែមកម្ដងហើយមានលើកទី2ទី3ហើយពីព្រោះថាយើងអត់មានពេលវេលាគ្រប់គ្រាន់ទៅខេត្តអីឆ្ងាយចង់នាំគ្រួសារម្ដាយឪពុកដែលគាត់អាយុច្រើនអីមកញ៉ាំក៏ពិសេសដែរពីព្រោះថាពួកគាត់ចង់ឃើញទិដ្ឋភាពមួយដែលដូចជាការតុបតែងខ្ញុំបានលើកឡើងអញ្ចឹងដូចជានៅខេត្តនៅតំបន់ស្រុកស្រែមានផ្ទះបាយនៅមុខហើយការតុបតែងរចនាក៏បង្ហាញពីភាពជាខ្មែរច្រើនយើងចំណាយពេលតែបាយថ្ងៃហ្នឹងក៏អាចនាំឲ្យពួកគាត់មានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តផងដែរហើយបើជាលក្ខណៈក្រុមការងារអីក៏បងប្អូនអាចមកកក់តុកនៅនេះបានដែរយើងអាចទម្លុះជាលក្ខណៈខ្នាតតូចខ្នាតធំទៅតាមតម្រូវការតែម្ដងហើយបន្ទប់ស្អាតបងប្អូនមកផ្ទាំងគំនូមានបន្ទប់រាជធានីភ្នំពេញបែបស្រុកស្រែបែបសម័យអង្គរជាដើមអញ្ចឹងយើងមកប្លែកអារម្មណ៍នៅនេះទាំងអស់គ្នាហើយតាក់ទងជាមួយនឹងទីតាំងនឹងការកក់តុកបងប្អូនអាចទំនាក់ទំនងទៅតាមព័ត៌មានដែលខ្ញុំដាក់នៅលើវីដេអូមួយនេះផ្ទាល់ឬក៏បងប្អូនអាចចូលទៅកាន់ Facebook Page ដែលខ្ញុំដាក់នៅលើវីដេអូមួយនេះតែហ៊ានចូលដឹងតែស្រក់ទឹកមាត់ហើយពីព្រោះម្ហូបគាត់ផុសទៅទំនងណាទៅភ្លក់ទៀតរឹតតែទំនងអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះ